យើងឃើញថាមានវិធានការច្បាប់ទៅលើសកម្មជនមួយចំនួនដែលផ្សព្វផ្សាយព័ត៌មានមិនពិតណាហើយក្នុងចេតនាទុច្ចរិតគឺចេតនាមួយញុះញង់បង្កឲ្យមានភាពវឹកវរចលាចលនៅក្នុងសង្គមបាទអញ្ចឹងការផ្សព្វផ្សាយព័ត៌មានបែបនេះការបញ្ចេញមតិបែបនេះមិនមែនជាការអនុវត្តសិទ្ធិដែលត្រូវការពារដោយច្បាប់នោះទេណាមតិដែលលើកឡើងថាគ្រាន់តែបញ្ចេញមតិសោះក៏ប្រឈមមុខផ្លូវច្បាប់ដែរតាមពិតបញ្ចេញមតិអត់ប្រឈមមុខផ្លូវច្បាប់ទេការបញ្ចេញមតិគឺជាការអនុវត្តសិទ្ធិណាក៏ប៉ុន្តែប្រសិនបើបញ្ចេញមតិដែលច្បាប់ហាម5អូខេហើយបើបញ្ចេញមតិក្នុងចេតនាទុច្ចរិតអានឹងមិនមែនជាការអនុវត្តសិទ្ធិនោះទេអញ្ចឹងមិនមែនបានន័យថាគ្រាន់តែបញ្ចេញមតិត្រូវប្រជុំមុខផ្លូវច្បាប់ដែរមិនមែនទេយើងគេប្រជាពលរដ្ឋយើងច្រើនណាស់បញ្ចេញមតិបណ្ដាញ TikTok ជាង10លាន account Facebook ជាង13លានប្រជាពលរដ្ឋយើងភាគច្រើនឬរូបគេប្រើប្រាស់បណ្ដាញទាំងអស់នេះដោយសេរីសំបីខ្ញុំសំបីលោកវណ្ណសុនធាអាដាមសុនឯប្រើ account ម្នាក់ account 2 3បាទណាប្រជាពលរដ្ឋផ្សេងទៀតគេប្រើបណ្ដាញសង្គមគេបញ្ចេញមតិគេចែកមតិព័ត៌មានអត់មានបញ្ហាអីចុះហេតុអីក៏មានបុគ្គលមកក្តាប់តូចប្រមាណអ្នកនេះមានបញ្ហាថាតើគាត់បញ្ចេញមតិណាព័ត៌មានដែលគាត់ផ្សាយវាខុសពីមតិនិងព័ត៌មានដែលប្រជាពលរដ្ឋច្រើនលើសលប់ដតីទៀតដែលគេបញ្ចេញយ៉ាងដូចតែខ្លះហេតុអីបានជាគេបញ្ចេញព័ត៌មានដែរមិនអីហេតុអីក៏ក្រុមមកក្តាប់តូចនេះបញ្ចេញព័ត៌មានបែរជាប្រឈមមុខផ្លូវច្បាប់អញ្ចឹងការផ្សព្វផ្សាយព័ត៌មានការបញ្ចេញមតិមិនមែនគេថាមិនមែនជាអំពើល្មើសនោះទេក៏ប៉ុន្តែការផ្សព្វផ្សាយនៅព័ត៌មានការបញ្ចេញមតិដែលហួសព្រំដែនច្បាប់បានកំណត់អាហ្នឹងទើបជាអំពើល្មើសហើយប្រឈមមុខតាមផ្លូវច្បាប់ដូចសកម្មជនមកក្តាប់តូចនេះយើងមើលថាព័ត៌មានអ្វីដែលគេបញ្ចេញគេបញ្ចេញវាម៉េចគឺព័ត៌មានដែលខុសពីការពិតដោយដំសួនសេរីថាបានលើកឡើងហើយខ្លឹមសារនៃCLV ហើយនឹងគោបំណងក៏តែមើលព័ត៌មានតែគេផ្សព្វផ្សាយមើលគឺខុសគ្នាទាំងស្រុងផ្ទុយគ្នាស្រឡះតែម្ដងណាហើយក្នុងគោលដៅអីគឺក្នុងគោលដៅមួយគឺដើម្បីធ្វើឲ្យមានការភ័ន្តច្រឡំក្នុងគោលដៅមួយបញ្ឆេះកំហឹងជាពិសេសគឺកំហឹងជាតិសាសន៍នឹងតែម្ដងណាក្នុងគោលដៅមួយបង្កនូវភាពវឹកវរភាពចលាចលអញ្ចឹងអាការបញ្ចេញមតិបែបនេះការបញ្ចេញមតិរបៀបនេះមិនមែនជាការអនុវត្តសិទ្ធិសេរីភាពដែលច្បាប់ត្រូវការពីទេតែផ្ទុយទៅវិញវាជាអំពើល្មើសហើយច្បាប់បញ្ញត្តិថាវាជាអំពើល្មើសហើយត្រូវមានការទទួលខុសត្រូវតាមផ្លូវច្បាប់អញ្ចឹងអ្នកទាំងអស់នេះប្រឈមមុខផ្លូវច្បាប់មិនមែនដោយសារតែការបញ្ចេញមតិទេក៏តែដោយសារតែការប្រព្រឹត្តនៅអំពើល្មើសដែលច្បាប់បានបញ្ញត្តិថាជាបទល្មើសហើយត្រូវប្រឈមមុខតាមផ្លូវច្បាប់ចំណែកប្រជាពលរដ្ឋលើសលប់ដតីទៀតដែលគេមិនប្រឈមមុខផ្លូវច្បាប់ដោយសារតែគេបញ្ចេញមតិណាត្រឹមត្រូវតាមផ្លូវច្បាប់ហើយច្បាប់ការពារហើយដែលច្បាប់បញ្ញត្តិថានេះជាការអនុវត្តសិទ្ធិបាទបាទជាក់ស្ដែងតែម្ដងដូចឧទាហរណ៍ដូចថ្មីថ្មីការលើកឡើងកាត់ដី4ខេតឲ្យទៅវៀតណាមឬក៏បញ្ចូល4ខេតឲ្យទៅវៀតណាមអានឹងមិនមែនជាការបញ្ចេញមតិទេអានឹងមិនមែនជាការបញ្ចេញមតិទេគឺជាការផ្សព្វផ្សាយព័ត៌មានមិនពិតគឺជាការញុះញង់បង្កឲ្យមានភាពចលាចលាចលហើយច្បាប់សិទ្ធិមនុស្សជាតិក៏ដូចច្បាប់អន្តរជាតិគេហាមការបញ្ចេញមតិដែលញុះញង់នាំឲ្យមានការរើសអើងពូជសាសន៍នាំឲ្យមានការរើសអើងជាតិសាសន៍អានឹងគឺមិនមែនជាសិទ្ធិសេរីភាពនៃការបញ្ចេញមតិទេហើយច្បាប់បញ្ញត្តិថានឹងគឺជាអំពើល្មើសហើយដែលត្រូវប្រឈមមុខតាមផ្លូវច្បាប់ប្រជាពលរដ្ឋដទៃទៀតគេមិនប្រឈមមុខផ្លូវច្បាប់ដោយសារតែគេបញ្ចេញមតិតាមផ្លូវច្បាប់ក៏ប៉ុន្តែក្រុមមកក្តាប់តូចនេះប្រឈមមុខផ្លូវច្បាប់ដោយសារតែគេបញ្ចេញមតិហួសព្រំដែននៃច្បាប់ហើយច្បាប់បញ្ញត្តិថានឹងជាអំពើល្មើស